សួស្តីកញ្ញាចូលឆ្នាំហ្នឹងចង់ដើរលេងណាដែរកញ្ញាចាចូលឆ្នាំហ្នឹងខ្ញុំមិនទៅណាទេខ្ញុំដេកផ្ទះមិនដឹងទៅណាហ្នឹងបងនៅតែផ្ទះល្អជាងព្រោះឥឡូវសម័យឥឡូវអត់កើតទេបងអូល្អហើយចឹងខ្ញុំក៏មិនដឹងទៅណាដែរខ្ញុំសុខចិត្តដេកផ្ទះល្អជាងព្រោះសម័យឥឡូវមើលមិនឃើញអ្នកនាងហើយឥឡូវបាក់សម័យឥឡូវនៅផ្ទះល្អជាង ហ្នឹងហើយបងនៅផ្ទះល្អជាងបើយើងឆ្លៀតពេកយើងធ្វើបន់ខ្លះទៅវត្តខ្លះចឹងណាបងបើយើងដើរលេងពេកក៏អត់កើតដែរសម័យឥឡូវណាមួយបានជប់សម្រាប់ចេះជួយធ្វើការផ្ទះពុកម្ដាយផងអឺចឹងហើយល្អហើយខ្ញុំជួយសម្រាប់មិនដឹងទៅណាដែរអត់មានគ្នាដើរលេងចង់បួគេគេក៏រវល់ ចឹងនៅតាមល្អជាងខ្ញុំចង់អឺបបួលអ្នកនាងដើរលេងវត្តទៅយប់តែអ្នកនាងរវល់ទេអត់អីទេបងជាមួយខ្ញុំសួរពុកម្ដាយខ្ញុំសិនចង់តែមើលមើលកលែងកេងប្រុសដែរហ្នឹងតែអត់មានគ្នាទៅខ្ញុំក៏អត់មានគ្នាដែរចង់បបួលនាងបានពីរនាក់នឹងគេហើយអ្នកនាងព្រមទៅអត់ចាំល្ងាចចាំខ្ញុំសុំពុកម៉ែខ្ញុំទៅចឹងអត់អីទេហ្នឹងហើយយើងវត្តយើងឆ្នាំហ្នឹងសប្បាយឬថាដាក់អត់អីអត់អីដែរនេះ។